សួស្តីបងប្អូនអ្នកគ្នាបងប្អូនអ្នកគ្នាគឺខ្ញុំពិតជាចម្លែករឿងមួយមែនតើប្រហែលថ្ងៃមុននេះគឺខ្ញុំបានទៅស្កេនអំពីសុខភាពរាងកាយរបស់ខ្ញុំណាបងប្អូនអ្នកគ្នាតែតែឃើញខ្ញុំកាន់ដបទឹកនឹងជាប់ខ្លួនរហូតគឺខ្ញុំជឿចិត្តញ៉ាំទឹកមែនតើហើយខ្ញុំញ៉ាំបានច្រើនណាស់បងប្អូនអ្នកគ្នាមួយថ្ងៃអាចថាពីមុន3លីត្រទៅបងប្អូនអ្នកគ្នាហើយស្កេនទៅស្អាប់តាកាយសម្បទារបស់ខ្ញុំគឺខ្ញុំខ្វះជាតិទឹកអូអ្នកគ្នាដូច្នេះឥឡូវហ្នឹងគឺខំប្រឹងញ៉ាំទឹកមែនតើធ្វើយ៉ាងណាក៏ដោយបងថ្ងៃញ៉ាំឲ្យបាន4លីត្រអញ្ចឹងតាំងពីព្រឹករហូតមកដល់ពេលនេះខ្ញុំបានញ៉ាំបាន2លីត្រជាងហើយអញ្ចឹងខ្ញុំជឿថាខ្ញុំត្រូវតស៊ូញ៉ាំទឹកទៀតដើម្បីឲ្យគ្រប់ទៅលើរាងកាយរបស់ខ្ញុំហើយអ្វីដែលសំខាន់នោះគឺ2នាទីនេះតទៅត្រូវតែធ្វើយ៉ាងណាក៏ដោយឲ្យក្បាលពោះស្រកបងប្អូនអ្នកគ្នាវាមិនធំរហូតដល់អាក្រក់មើលពេកទេបងប្អូនអ្នកគ្នាប៉ុន្តែវាអត់ពេញចិត្តនឹងអ្វីដែលមានហ្នឹងបងប្អូនគ្នានៅស្ទើរកន្លែងហ្នឹងអញ្ចឹងឥឡូវនេះខំប្រឹងហាត់ប្រាណស៊ូស៊ូតទៀតហើយបងប្អូនគ្នាកុំភ្លេចណាទឹកសំខាន់ណាជារួមគឺអាចថែរក្សាតាំងពីស្បែកតាំងពីសុខភាពបំពង់កហើយគឺកាយសម្បទាខាងក្នុងរបស់យើងហ្នឹងគឺត្រូវការខ្លាំងគេគឺទឹកនឹងតែម្ដងបងប្អូនគ្នាហើយក៏ត្រូវបងប្អូននេះត្រូវជ្រើសរើសទឹកញ៉ាំណាដែលអាចជួយបំពេញដល់សុខភាពហើយល្អបំផុតដល់សុខភាពដូចគ្នាដែរអរគុណណា